បាទក្រុមអនុញ្ញាតជួបសួរដល់ប្រម៉ែបងបាទលោកពូនអមិញលោកអ៊ំបាទយើងជួបគ្នាម្ដងទៀតហើយប្រម៉ែបងណាបាទហើយប្រម៉ែបងប្អូនអ៊ំពមិញដែលបាទនិយមស្រឡាញ់ពណ៌សបាទឥឡូវនេះគឺបានមកដល់មកគ្រឿងទៀតហើយប្រម៉ែបងណាបាទប្រភេទឡានទៅតកាត់បានក្តៅក្តៅជាមួយនឹងប្រភេទម៉ាកកូដូឡាឆ្នាំ95ប្រម៉ែបងណាបាទស្រស់ស្អាតមែនទែនពណ៌សជាមួយផ្លាកលេខបាទភ្នំពេញ PC3957បាទចង្គៀងគុជប្រម៉ែបងអ៊ំពមិញហើយបាទនេះគេគុជខាងក្នុងបាទគឺអែមមែនតែនពុកម៉ែបងបាទគឺពុកម៉ែបងយកទៅប្រាស់ប្រាស់ហើយបាទមកគឺនេះប្រភេទឡានស្អាតណាពុកម៉ែបងបាទនេះជាមួយនឹងឡានពណ៌សបាទយ៉ាងក៏លេងហើយរួមជាមួយទឹកស្នាមអីបាទគឺនៅសំណុំបាទរលោងប្រតែម្ដងពុកម៉ែបងណានេះសោះស្អាតមែនតែនបាទឯកសារបាទគឺមានមកគ្រប់ពុកម៉ែបងឯកសារពុកម៉ែបងមើលបាទឯកសារជាមួយនឹងពន្ធផ្លូវបាទជាមួយនឹងឈៀកបាទឈៀកហើយយូរមែនតែនពុកម៉ែបងណាបាទ26ខែ7ហើយនោះតែលើនេះគឺជាកោមញ្ញាបាទម៉ែបងអំពេញបាទស្រឡាញ់ពេញចិត្តអីបាទគឺអាចមកមើលបានបាទមកគ្រឿនេះបាទសិតតែជាផ្លានស្អាតបាទពណ៌សពុកម៉ែបងឆ្នាំ95បាទឡានដែលរៀបចំរួចរាល់ជាស្រេចពុកម៉ែបងបាទជំនួយចង្គៀងបាទស្តុបខាងក្រោយបាទក៏ភេទនឹងស្តុបគូខ្សងដែរពុកម៉ែបងណាបាទគឺឡើងរួចហើយបាទពុកម៉ែបងឃើញហើយបាទនេះឡើងស្អាតមែនទែនជាមួយនឹងចង្គៀងស្តុបគូខ្សងជាមួយនឹងផ្លាកលេខភ្នំពេញ PC3957 បាទអស់បាទស្អាតហើយពុកម៉ែបងអស់ស្អាតត្រឹមនេះហើយបាទរណាបានពុកម៉ែបងឆ្នាំ95នៅផ្លឹងបែបនេះប្រភេទឡានដែលរៀបចំរាល់ច្រើនពុកម៉ែបងស្ទៀវតែម្ដងជាមួយនឹងយ៉ាងក៏លេងហើយជាមួយសបកនៅ 80% ពុកម៉ែបងណាបាទនេះបាទការមកខាងជួញច្បាស់ច្បាស់ឥឡូវពុកម៉ែបងមើលរូបរាងវាបន្តិចពុកម៉ែបងណាបាទនេះគឺការថតបង្ហាញបាទពីចំភៀងជូនពុកម៉ែបងមើលតែម្ដងបាទឯកសារបាទគឺធានាមានគ្រប់បាទជាមួយនឹងឡានស្អាតពុកម៉ែបងយកទៅប្រើប្រាស់ហើយបាទហើយធានាជូនអត់កាត់តោអត់ស្ងោរពណ៌ទេពុកម៉ែបងណាបាទឥឡូវនាំពុកម៉ែបងទៅមើលដល់ខាងផ្នែកបាទប្រឡំសិនបន្ថែមទៀតបាទពុកម៉ែបងមើលបាទប្រឡំសិនលើអែមែនទែនពុកម៉ែបងបាទជាមួយខាងផ្នែកធ្នឹមបាទជាភេទធ្នឹមសៀនរបស់វាតែម្ដងពុកម៉ែបងណាធ្នឹមសៀនស្អាតបាទមានលេខកូដរបស់វាពុកម៉ែបងណាបាទត្រឹមសៀនអែមមែនទែនពុកម៉ែបងបាទភេទឡានស្អាតពុកម៉ែបងណានេះផ្សាច់ដៃគ្រប់ប្រភេទបាទជាមួយនឹងកោបូមបាទប្រព័ន្ធភ្លើងគ្រឿងវិយោបាទក៏នៅអែមមែនទែនពុកម៉ែបងមើលបាទនេះបាទអាកុយក៏ជាផ្លែអាកុយថ្មីដែរពុកម៉ែបងភូមិញហើយបាទស្អាតតែម្ដងណារួមជាមួយនឹងសាច់ម៉ាស៊ីនវិញពុកម៉ែបងមកសាច់ម៉ាស៊ីនបាទនេះបាទមកសាច់ម៉ាស៊ីននៅខ្ចីមែនទែនពុកម៉ែបងបាទទើបតែទិញបានពីម្ចាស់ដើមតែម្ដងពុកម៉ែបងអ៊ំពុំមិញហើយបាទយកទៅប្រើប្រាស់គឺពិតជាមិនខុសទេណាបាទដបូខាងលើប្រភេទដបូសៀនរបស់វាមានតែមរបស់វាត្រឹមត្រូវពុកម៉ែបងតែមបាទនេះមកពីរោងចាក់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទបងប្រងស្រីដែលស្លាប់ពីចិត្តបាទជាមួយនឹងបាទប្រភេទកូឡាឆ្នាំ95បាទមានឡានស៊ីចាស់ចាស់ចង់វាយដោឲ្យបាទឆាប់យកមកពុកម៉ែបងណាបាទវាយដោក៏បានពុកម៉ែបងចង់មកតិចដាច់ក៏បានដែរបាទគឺទទួលស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងតោះឥឡូវពុកម៉ែបងកុំឲ្យយូកាយើងចូលទៅផ្នែកខាងក្នុងតែម្ដងណាពុកម៉ែបងតោះពុកម៉ែបងណាផ្នែកខាងក្នុងវាពុកម៉ែបងឲ្យបាទប្រភេទក្នុងបាទគឺក្នុងខ្មៅពុកម៉ែបងប៉ុន្តែកាអីគឺពណ៌លឿងពុកម៉ែបងណាច្រឡំពណ៌ប្រផេះបាទគឺពណ៌លឿងស្រពុកម៉ែបងតែពុតរបស់វាគឺពណ៌លឿងដូចគ្នាទេបាទនេះគឺពណ៌ប្រផេះពុកម៉ែបងណាតែសារតែស្រពទៅបាទគឺឃើញស្អាតតែម្ដងពុកម៉ែបងណានេះត្រង់ពុកខាងក្នុងជាមួយសាច់ជាប់អញ្ចឹងបាទជាមួយនឹងតាបឡូអត់មានសៃស្លော့ទេពុកម៉ែបងណាពុំវិញបាទនេះបាទសាច់ជាប់អញ្ចឹងជាមួយនឹងសាច់ជាប់តាបឡូបាទនៅអែមជាមួយនឹងបាទចង្កូតបាទរីឯកុងទ័រសាំងកុងទ័រគីឡូពុកម៉ែបងឃើញហើយបាទគឺនៅអែមទាំងអស់បាទ
អញ្ចឹងមកគ្រឿងនេះពុកម៉ែបងប្អូនយកទៅប្រើប្រាស់ហើយបាទជាមួយសាច់ជាប់អញ្ចឹងពុកម៉ែបងប្អូនមើលបាទនេះសាច់ជាប់អញ្ចឹងមើលបានចិត្តតែម្ដងណាបាទនៅអែមែនតែនបាទម៉ែបងប្អូនបាទនេះស្អាតស្អាតណាស់បាទជាមួយនឹងលេខបាទតែមិនបាទគឺនៅមានពីរោងចក្រតតែម្ដងពុកម៉ែបងប្អូនភ្មីងនេះមើលបានបាទពុកម៉ែបងប្អូនមានអាចចាស់ចាស់ហើយពុកម៉ែបងប្អូនណាបាទយកមកវាយដូចបាទគឺបានដូចគ្នាបាទមកគ្រានេះបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងប្អូនបាទបងប្រុសស្រីបាទដែលគេមិនចង់បាទចំពាក់មិនចង់បោះដំលោះបាទចង់រត់ឡានធូធូតម្លៃធូថ្លៃអាចមើលមកគ្រឿងនេះបានពុកម៉ែបងប្អូនឆ្នាំ95ប្រភេទឡានដែលពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់បានពុកម៉ែបងប្អូនគ្រួសារគឺមួយអែមតោះឥឡូវចូលទៅផ្នែកខាងក្នុងជួយខ្ញុំបាទបាទចាំបន្តិចបងប្អូនណាបិទទ្វារនេះបន្តិចបាទជាមួយនឹងផ្នែកបាទខាងក្នុងខាងក្រោយនេះបាទគឺនៅស្អាតដូចគ្នាពុកម៉ែបងប្អូនពុំមិញហើយបាទនេះតិកពុកម៉ែបងមកតិកវានៅផ្លឹងផ្លឹងបាទធ្វើការបត់បង្ហាញបាទអំពីឡានច្បាស់ច្បាស់ជួយពុកម៉ែបងប្អូនណាជាមួយនឹងសាច់ដែលគាត់បកក្លៀតពុកម៉ែបងប្អូនហើយបាទមើលបាននៅអែមណាពុកម៉ែបងប្អូនបាទនេះជាមួយនឹងបាទសាច់ពុកអីបាទក៏នៅស្អាតពុកម៉ែបងប្អូនមកសាច់ពុកវានៅស្អាតមែនតែនបាទសាច់ពុកនៅស្អាតបាទជាមួយនឹងតាបលោបាទជាមួយព្រមសិនជាមិនញេបាទចង្កេះលេខបាទប្រាំងដៃបាទនៅស្អាតទាំងអស់បាទពុកម៉ែបងប្អូនមើលគ្រឿងក្នុងវាសត្វឡានអ្នកប្រើថែពុកម៉ែបងណាអត់យកឡានទក់យកមកលក់ទេពុកម៉ែបងណាទិញមើលដែរពុកម៉ែបងប្អូនបាទទិញយកឡានស្អាតមកលក់ពុកម៉ែបងប្អូនកើតបាទអញ្ចឹងពុកម៉ែបងប្អូនរងចាំໄວទេបាទសម្រាប់ឡានមួយគ្រឿងនេះបាទគឺឡានស្អាតហើយបាទគឺយកទៅប្រាស់ប្រាស់បានហើយពុកម៉ែបងណាបាទឥឡូវបាទមកមើលយ៉ាន់ម្ដងពុកម៉ែបងប្អូនបាទយ៉ាន់វាប្រភេទយ៉ាន់លេងពុកម៉ែបងណាយ៉ាន់លេងបាទពណ៌ខ្មៅជាមួយសម្បក 80% ពុកម៉ែបងប្អូនអរមិញបាទសម្បកវាបាទនៅស្អាតជាមួយនឹងយ៉ាន់បាទយ៉ាន់នេះស្អាតមែនទែនរង្វង់16ពុកម៉ែបងប្អូនណារង្វង់16បាទគឺមាំល្អណាពុកម៉ែបងប្អូនបាទតកេ4បាទនេះបាទអ៊ីណុកបាទគឺលេងហើយជាមួយខាងក្រៅវិញពុកម៉ែបងប្អូនហើយបាទអាចមើលបានជាមួយខ្ញុំបាទផ្ទាល់នេះបាទជំទៀងស្តុបអីបាទគឺនៅស្អាតមែនទែនបាទនេះជំទៀងស្តុបអីបាទនៅស្អាតអាសោឌីអិចតូយតាអីបាទគឺនៅភ្លឹងៗតែម្ដងម៉ែបងប្អូនឥឡូវមើលផ្នែកខាងក្រៅវិញបាទជាមួយនឹងសាច់កាយពុកម៉ែបងណាសឹកសិនពុកម៉ែបងណាសឹករបស់វាសិនពុកម៉ែបងបាទនេះអត់តមានការប៉ះពាល់ធ្វើទេបាទពុកម៉ែបងមើលបាទគឺសឹកសិនតែម្ដងណាបាទកាយនៅទាំងអស់សងខាងផ្នែកខាងក្រៅបាទកម្មញ័យបាទនៅមានទាំងអស់ពុកម៉ែបងកម្មញ័យនៅស្អាតបាទចំណាយបាទវិញពុកម៉ែបងអាចមើលជាមួយខ្ញុំបាទផ្ទាល់សាច់បាទបាទនៅស្អាតមែនតែនបាទកងចង្គួរបាទសាច់បាទអត់មានពុកច្រេះអត់មានកាក់បុកប៉ះទេនៅអែមទាំងអស់និយាយទៅបាទមកគ្រឿងនេះស្អាតស្អាតណាបាទសាច់បាទវាពុកម៉ែបងបាទអញ្ចឹងពុកម៉ែបងប្អូនបាទដែលកំពុងតតាមបានទស្សនាឬកំពុងតមើលបាទការឡាយរបស់ខ្ញុំបាទបាទជាមួយនឹងប្រភេទឡានស្អាតឯកសារមានគ្រប់មានឆ្នះអារម្មណ៍អីបាទឆាប់ខោសាក់សួរបានពុកម៉ែបងណាបាទឡាយធូធូទេពុកម៉ែបងចង់បានឡានស្អាតចង់បានឡានសំណុំចង់បានឡានដែលមានឯកសារគ្រប់យកទៅប្រើការបានអាចតាក់ទងមកពុកម៉ែបងប្អូនណាបាទធានាជូនតាមប្រងជាមួយឡានស្អាតឯកសារមានគ្រប់បាទជាមួយនឹងការទិញលក់ដូរបាទសុទ្ធតែទិញលក់ដូរដោយទំនុកចិត្តបាទលក់ជូនពុកម៉ែបងប្អូនយកទៅប្រាស់មិនឲ្យខកចិត្តទេពុកម៉ែបងប្អូនណាបាទមកគ្រឿងនេះបាទអញ្ចឹងពុកម៉ែបងប្អូននំពុំមិញដែលទស្សនាលើផ្នែកសង្គមបាទ YouTube សូមកុំភ្លេចណាពុកម៉ែបងប្អូនចុចសញ្ញា Subscribe ឬក៏ជឿបន្តមកដាក់សញ្ញាកណ្ដឹងថងពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនទស្សនាលើផ្នែកសង្គមបាទ Facebook មេតាចុច Like មួយ Share មួយពុកម៉ែបងប្អូនណាបាទ
ដើម្បីឲ្យពួកម៉ែបងប្អូនដល់ទីទៀតបានដឹងដែរបាទជំនួសឡានធូរថ្លៃតម្លៃក្រោមទីផ្សារពួកម៉ែប៉ុណ្ណាបាទនេះគឺនេះជាដើមពួកម៉ែប៉ុណ្ណាឡានធានាជូនឯកសារមានគ្រប់តែម្ដងបាទអញ្ចឹងពេលនេះខ្ញុំបាទសូមហៅនៅឡានជាមួយនឹងភៅស៊ីលេងខាម18គ្រប់ជំលីលីពួកម៉ែបងប្អូនខ្ញុំមិញត្រឹមប៉ុណ្ណេះយើងជួបគ្នានៅវីដេអូខាងក្រោយទៀត